ជំរាបសួរលោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយសារពិសីអ្នកនាំពាក្យថានាវាដឹកអាវុធកូរ៉េខាងជើងដែលដាល់សង្ជាតិកម្ពុជាជាការប្រើប្រាស់ខុសច្បាប់លោកកឹមសុខាផ្ញើលិខិតផ្លូវការជូនរំបងហៅការចាប់ខ្លួនលោកជាការរំលោភច្បាប់និងអភ័យឯកសិទ្ធិសាភីគ្រឿងសម្អាងខ្លែងខ្លាយចិត្ត100តោនត្រូវបានដុតកំទេចចោលនៅឯកទេសរបស់ធនាគារពិភពលោកថាការអភិវឌ្ឍទីក្រុងដែលឆាប់រហ័សគឺជាបញ្ហាប្រឈមមួយឃាតកម្មនៅឡាស្វីកាមនុស្សស្
ខ្លួនឯងជាតុងជាតិកម្ពុជាកាលពីថ្ងៃទី2តុលាដែលអាញាធរស៊ីបានរកឃើញនៅកំភ្លើងបាញ់រកកាជាង3ម៉ឺនដាំនោះក្រសួងការបរទេសកម្ពុជាតាមរយៈអ្នកនាំពាក្យបានចេញប្រតិកម្មភ្លាមៗតែម្ដងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានចាត់ទុកការប្រើប្រាស់តុងជាតិនៅលើនាវានោះថាជាការប្រើប្រាស់ខុសច្បាប់ព្រោះថាកម្ពុជាបានបញ្ឈប់លែងឲ្យមាននាវាបរទេសប្រើប្រាស់តុងជាតិកម្ពុជាបែបនេះទៀតហើយសូមស្ដាប់វ៉ាន់សេគុនធី នៅក្នុងសេចក្តីបំភ្លឺរបស់ខ្លួនកាលពីថ្ងៃទី2ខែតុលាឆ្នាំ2015ដល់7អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានគូសបញ្ជាក់ថាដើម្បីការពារកិត្តិនាមនិងកិត្តិយសនៃទង់ជាតិកម្ពុជារីហៅកាត់ថា ISOOC ក្នុងឋានៈជារដ្ឋបាលគ្រប់គ្រងតែមួយនៅផ្នែកមុខក្នុងការចុះបញ្ជីនាវានៅកម្ពុជារដ្ឋាភិបាលកម្ពុជាក៏បានស្នើឲ្យក្រុមហ៊ុនចុះបញ្ជីនាវាអន្តរជាតិកម្ពុជានេះ បន្ថែមលើនេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាក៏បានគូសបញ្ជាក់បន្ថែមទៀតថារដ្ឋាភិបាលកម្ពុជាបានសម្រេចបិទបញ្ឈប់ការចុះបញ្ជីនាវាចាប់ពីថ្ងៃទី15ខែសីហាឆ្នាំ2015ក៏ប៉ុន្តែដើម្បីជាការសម្រួលដល់ម្ចាស់នាវាដែលនាវារបស់ខ្លួនមានវិញ្ញាបនបត្រចុះបញ្ជីជាមួយទង់ជាតិកម្ពុជានៅមានសុពលភាពនោះរដ្ឋាភិបាលកម្ពុជាបានអនុញ្ញាតឲ្យនាវាទាំងនោះធ្វើប្រតិបត្តិការក្រមទង់ជាតិកម្ពុជារហូតដល់ថ្ង
ថាជីសុនដែលដោះទង្គិចកម្ពុជាធ្វើដំណើរចេញពីកូរ៉េខាងជើងឆ្ពោះសំដៅទៅកាន់ប្រទេសជិតស៊ុយអេអញ្ញាធិបតេយ្យបានរកឃើញនៅកំភ្លើងបាញ់រ៉ុកកែតជើងបីម៉ឺនដើមនៅក្នុងនាវានោះនេះបើតាមការចុះផ្សាយរបស់កាសែតវ៉ាស៊ីនតោនប៉ូស្តប្រជុំនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាការប្រព្រឹត្តទង្គិចកម្ពុជាដោយនាវាកូរ៉េខាងជើងនេះក៏ដូចជានាវាណាផ្សេងទៀតទាំងអស់គឺជាការប្រ
ានអន្តរាគមជួយពលករពលករនីខ្មែរចំនួន16នាក់ឲ្យបានត្រឡប់មកប្រទេសកម្ពុជាវិញបន្ទាប់ពីពួកគេមិនអាចស៊ូទ្រាំជាមួយការងារបានលោកជុំសន្តិរីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានឲ្យដឹងនៅថ្ងៃទី3តុលានេះថាពលករពលករនីទាំង16នាក់នេះបានទៅធ្វើការនៅប្រទេសម៉ាឡេស៊ីចន្លោះពីឆ្នាំ2014ដល់ឆ្នាំ2017ពួកគេមកពីខេត្តក្រចេះកំពង់ធំកំពតត្បូងឃ្មុំកំពង់ចាមនិងសៀមរាបជាដើមបន្ទាប់ពីការជួយអន្តរាគមន៍ពីស្ថានទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីដោយមានការទាមទារប្រាក់ខែនិងប្រាក់បំណាច់ជាដើមនោះពលករពលករនីទាំង16នាក់បានត្រឡប់មកដល់ប្រទេសកម្ពុជាវិញហើយកាលពីថ្ងៃទី30ខែកញ្ញាកន្លងទៅនេះលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារបានចេញលិខិតមួយនៅប្រលប់ថ្ងៃទី2តុលាដែលបានហៅការចាប់ខ្លួននិងចាប់ប្រកាន់ទៅលើរូបលោកថាជាការរំលោភច្បាប់រដ្ឋធម្មនុញ្ញយ៉ាងធ្ងន់ធ្ងរហើយថាការដាក់សមត្ថកិច្ចចាប់ប្រកាន់រូបលោកថាបានខុបខិតឬត្រូវរើជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានោះជាការមួយបង្កាច់ទាំងស្រុងតាមរយៈលិខិត3ទំព័រនេះលោកកឹមសុខាក៏បានអំពាវនាវឲ្យតុលាការនិងសមត្ថកិច្ចរដ្ឋាភិបាលកម្ពុជាពិចារណាឡើងវិញចំពោះការចាប់ប្រកាន់មកលើរូបលោកវ៉ាសំណាប់លំអិតព័ត៌មាននេះ
ក្រុមថ្ងៃទី28ខែកញ្ញាមានការងារគណៈបញ្ញោបាយចំនួន6,868នាក់មកពីគណៈបញ្ញោបាយចំនួន5បានចូលរួមសង្កេតការណ៍មើលដំណើរការធ្វើបច្ចុប្បន្នភាពបញ្ជីបោះឆ្នោតនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នេះបតាមសេចក្តីប្រកាសព័ត៌មានរបស់កោជបនៅថ្ងៃទី3ខែតុលានេះ ដោយការក្រុងតុកនៅត្រង់នេះគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយបានដុតកំទេចចោលគ្រឿងសម្អាងជិត100តោនដែលសមាជិកថៃជារបស់ខ្លែងខ្លាយខុសច្បាប់ការដុតកំទេចចោលគ្រឿងសម្អាងដ៏ក្រាស់ក្រែលដែលមានតម្លៃរាប់លានដុល្លារនៅពេលនេះបានធ្វើឡើងបន្ទាប់ពីសមាជិកធ្វើការបង្ក្រាបនិងរឹបអូសពីទីតាំងខុសច្បាប់នានាចាប់តាំងពីដើមឆ្នាំ2017កន្លងទៅអង្គបន្ថនរីកា សមាជិកក្រសួងហាផ្ទៃបានឲ្យដឹងថាគ្រឿងសម្អាងខ្លែងខ្លាយដែលដុតកំទេចចោលនៅថ្ងៃគ្នានេះនៅឯទីលានចាក់សម្រាមជើងឯកក្នុងខណ្ឌដង្កោគឺមានចំនួន61តោនតាមរបាយការណ៍របស់ប៉ូលីសផលិតផលខ្លែងខ្លាយដែលយកទៅដុតកំទេចចោលទាំងនោះរួមមានសាប៊ូកក់សក់ម៉ាក់ពងតែនរីចយសាន់ឡាយនិងសាប៊ូកក់សក់ម៉ាក់ឃ្លារួមទាំងលេលាបស្បែកជាដើមដែលមានតម្លៃសរុបជាទឹកប្រាក់ស្មើនឹង5ទៅ6លានដុល្លារ លោកវ៉ាន់ផេងអនុប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លែងខ្លាយប្រាប់វិទ្យុបរាងអន្តរជាតិ AFP ថាក្នុងឆ្នាំ 2017 នេះសមាជិកជំនាញបង្ក្រាបបានផលិតផលខ្លែងខ្លាយប្រហែល 200 តោននៃចំនួន 12 ករណីប៉ុន្តែលោកថាការដុតចោលនៅថ្ងៃនេះតែ 81 តោននោះគឺធ្វើតាមអំណាចសាលដីការបស់តុលាការលោកវរៈស្នៃអាចវ៉ាន់ផេងបានដឹងទៀតថា ការជួញដូរផលិតផលคล้ายๆនេះគឺធ្វើឡើងដោយជនជាតិចិននិងខ្មែរដែលនាំចូលពីខាងក្រៅដោយខ្លែងបន្លំលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានចូលរួមនៅក្នុងពិធីដុតកំទេចផលិតផលគ្រឿងសម្អាងคล้ายๆនេះបានអំពាវនាវឲ្យប្រជាប្រដ្ឋទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់ចំពោះការប្រើប្រាស់ផលិតផលសម្អាងក៏ដូចជាផលិតផលផ្សេងៗទៀតដើម្បីជៀសវាងផលប៉ះពាល់ដល់សុខភាពនិងអាយុជីវិត
ការពីពេលថ្មីថ្មីនេះសមត្ថកិច្ចខេត្តកណ្ដាលបានចាប់ខ្លួនស្ត្រីម្នាក់ដោយចោទថាលក់គ្រឿងសម្អាងคล้ายๆខុសច្បាប់ហើយក្រោយមកតុលាការខេត្តនេះបានដោះលែងវិញបន្ទាប់ពីមានការរិះគន់ជាច្រើនតាមបណ្ដាញសង្គមចំពោះចំណាត់ការនេះ មន្ត្រីជំនាញរបស់អាជ្ញាធរគីមីនិងស៊ីម៉ាក់នៅព្រឹកនេះបានចាប់ផ្ដើមប្រតិបត្តិការជំនាញប្រជាពលរដ្ឋនៅព្រះសង្ឃចេញពីភូមិឋានទៅរកកន្លែងសុវត្ថិភាពដើម្បីបើកប្រតិបត្តិការដោះគ្រាប់បែកគីមីដែលស្ថិតនៅស្រុករវៀងហៃខេត្តស្វាយរៀងលោកស្រីកុសលអនុប្រធានទីមួយនៃអាជ្ញាធរមានកម្មវិជាថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិថាអនុភាពនៃគ្រាប់បែកគីមីនេះគឺមានឥទ្ធិពលខ្លាំងណាស់ដែលយ៉ាងហោចណាស់ក
ในไอเกตเตอร์พลายการยึดติดกรงระบอบทันดีกี้ปีพบโลกบันเลือกลางแทนการอภิวัตติกรงดัชชาประหารกิจปัญญาประชมุ้ยให้ก่อชี้การลานวัตถุพิมพ์ได้การเลือกลานระบอบในไอเกตเตอร์รูปนี้คือสัญลักษณ์ประเทศกรงระบอบอาเซียนบุปผีดังไปสิฟิตได้ครั้งลูกกำมินประเทศกัมพูชีผ่องได้ซึ่งเพดานดีการ สำหรับที่กรงพนมเปญกันลายนาดามีนการฟื้นกรุปนัยกรรมกาดหลังเกี่ยหะมันบานฟื้นดอยเมียนพานการหนึ่งการทุรุปินตีจิลตะพ้ากรงพนมเปญบานชุบหนึ่งปัญหาเซ็งเซ็งโดยจิกาเกาะเสียจราจรกรุดตึกจำนวนหนึ่งปัญหาลุ่มเนื้อท่านระบบประชาชนไกลกรอกขนมกรงจีดามในบัดตามระบายการทำไมระบบทนายกี้ปิดพบโลก ระบายการดอดได้เลือกหลังท้าเพราะต้นบาลกัมพูชีมันเมียนพายการอภิวัติกรงฉบับหลอดตีลูกกัมพูชีในมันต่อชู้ประเทศปัญหาขังเรือนี้รวมแตงกลมเล็ดสตักเกตเนื้อขนมตีกรงผ่องได้โลกสไลชูดิเบเกอร์ในไอเกตเต้ดักนวมพนายการเงียดตีกรงระบบทนายเก็บปีพบลูกขนมเปรบสอบไส้ระบายการทำไมได้ปีกาปงริกเหล่ากาสำหรับจุนไกลเคราะห์เนื้อขนมตีกรงบานเลือกหลังท้ากรงผุ่มเป้งรวมแตงกรงเซนที่ระบบปฏิกรรมปุชีบานที่จำรัดลุล้อกูออยกอดสมกอล ปัจจัยพนมเปญบานจูประเทศหนึ่งประชีพโรดไกรกรอรุ่นเนื้อตามฉีกรงขนมระบายกาบังหันท้าประชีพโรดไกรกรอขนมตีกรงมีอัตราผู้เชี่ยวไว้ดารวัตถาปิบ้าบานสอบสายเพียจรานในประชีพโรดไกรกรอขนมตีกรงประมาณ60%ดอกจำนวนบานตายเจ็ดสัปดาห์ดอลลาร์ปอนด์นอกขนมวยขายกลายเป็นนี้ประชีพโรดไกรกรอขนมตีกรงปีเพียใบบานจมเปียบมโนเกหาจำนวนได้รอกบ้าน คือเพื่อจ้านตระบาลจำนายแต่ลือกาพระในพระกมเจ้ยเจียงหนุจำนายลูกชายเวตุเรียควาคว้าอนุประเทศทเนียเกปิพบโลกประจำดัมบันอาซีบกปีหนึ่งปาซิฟิกบานเลือกหลังท่าปัญหาประชมรวมคือเตร่ปุงริกเอาการสำรับมนุษย์เตียงอ้อหนึ่งตรงตีกรงดัมใบอัดปุกเกอาจจะตัวบ้านอัฐประยัดบรรทายเตี้ยปีกาอภิวัตกรงหนึ่งช่วยจุ่มรุ่นดาวกำนันเศรษฐกิจ จุดปนมาปราจุนวยชีฮารันปฏิอัสสัมนองจำนวนสามสตรันลีดอลลาร์อเมริกดอลกัมพูชีสำหรับกลุ่มโรงสร้างสองสปีดบรรทอนดับบันเงินรองครูทศาสตร์ตักจำนวนปีที่จอหัดเลขาปราจุนวยระบอบจุดปนทวลาดำเนินการจูรุมปีสำนักลูกพระสกุลแต่สำหรับมันตรีรัฐมนตรีกระทรวงการบริเตนังไอจิกาดีจุดจุดปนประจำในกัมพูชีสมจุดเล็บจุนพองดาทายจับตังปีไข่เมซ่าชนะปีปอนดับปรำปีกัมพูชีบานตัวจุนวยอภิวัตเพลย์ระบอบจุดปนประหารปีโดยสายสปรำบุญลีดอลลาร์ขนมรุ่งรุ่งเมียนแพร่
នៅក្នុងទីក្រុងភ្នំពេញនិងកម្ចីសម្បត្តិដែលមានទឹកប្រាក់ប្រមាណ209លានដុល្លារអាមេរិកសម្រាប់ការអភិវឌ្ឍចំណតផែកុងតឺន័រថ្មីនៅក្នុងខេត្តព្រះសីហនុក្រសួងធនធានទឹកនៅថ្ងៃនេះបានអំពាវនាវឲ្យពលរដ្ឋផ្អាកដំណើរកម្សាន្តទៅកាន់តំបន់អាងទឹកជ្រោះជ្រលងដងអូស្ទឹងព្រែកមួយចំនួនមួយរយៈសិនការអំពាវនាវយ៉ាងដូចនេះត្រូវបានក្រសួងធនធានទឹកបញ្ជាក់ថាដោយសារតែភ្លៀងបានធ្លាក់យ៉ាងគំហុកក្នុងរយៈពេលមួយសប្តាហ៍ចុងក្រោយនេះដែលបានបង្កចំនួនទឹកភ្លៀងជាច្រើនកន្លែងទន្ទឹមនឹងនេះកម្ពស់ទឹកនៅតាមអាងទឹកឬជ្រោះនានាកំពុងហក់ឡើងខ្ពស់និងមានល្បឿនខុសពីប្រក្រតីពីខេត្តសៀមរាបឯណោះវិញភ្លៀងមួយមេធំលាយឡំខ្យល់បក់យ៉ាងខ្លាំងបានធ្វើឲ្យដើមឈើជាច្រើនដើមនៅក្នុងបរិវេណនៃរមណីយដ្ឋានតំបន់អង្គរដូចរលំរហូតមកទល់ពេលនេះអាជ្ញាធរកំពុងរៀបចំកាត់សម្អាតចេញដើម្បីកុំឲ្យមានបញ្ហាកកស្ទះចរាចរណ៍និងប៉ះពាល់ដល់រចនាសម្ព័ន្ធប្រាសាទថែមទៀតសូមបញ្ជាក់ថាដើមឈើដែលបានដួលរលំដោយសារភ្លៀងលាយខ្យល់នេះមាននៅ5ទីតាំងសំខាន់ៗគឺនៅប្រាសាទតាព្រំប្រាសាទព្រះខ័នប្រាសាទភិមានអាកាសភាគខាងលិចនៅក្នុងនៃបរិវេណប្រាសាទអង្គរវត្តជ័យលាភីរង្វាន់ Nobel វិទ្យាសាស្ត្រឆ្នាំ2017ត្រូវបានប្រគល់ទៅឲ្យអ្នកស្រាវជ្រាវអាមេរិក3រូបដែលបានរកឃើញយន្តការម៉ូលេគុលដែលចាត់ចែងវដ្តជីវសាស្ត្រឬចង្វាក់ Circadian វដ្តនេះមានរយៈពេល24ម៉ោងចាំដាស់ប្រាប់គ្រប់ទម្រង់នៃជីវិតឲ្យទាំងសម្រាប់
យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងកិត្តមកត្រឹមពេលនេះចំនួនអ្នកស្លាប់នៅក្នុងអំពើឃាតកម្មបាញ់ដានៅក្នុងទីក្រុងឡាស្វេកាបានកើនឡើងដល់ចំនួន 75,000នៅក្នុងសារ៉ាមរិចនេះក្រុមអំពើឃាតកម្មបាញ់ដានីប្រធានតំណាងអាមេរិកលោកដូណាល់ត្រាំនឹងធ្វើដំណើរទៅកាន់ទីក្រុងឡាស្វេកាដើម្បីសួរសុខទុក្ខនិងជួបជាមួយសាច់ញាតិជនរងគ្រោះនៅសប្តាហ៍នេះប្រធាននៃតំណាងរូបនេះក៏បានចេញបញ្ជាឲ្យបង្ហូតទុនទង់ជាតិត្រឹមពាក់កណ្ដាលដើម្បីចូលរួមរំលែកទុក្ខដល់ជនរងគ្រោះដែលត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ គណៈកម្មការនោបាលបានប្រកាសប្រកុលជារិទ្ធិរបស់សន្តិភាពវិទ្យាសាស្ត្រឆ្នាំ2017ឲ្យអ្នកស្រាវជ្រាវជនជាតិអាមេរិកបីរូបចំពោះស្នាដៃស្រាវជ្រាវរកឃើញយន្តការនៃវត្តជីវសាស្ត្រឬនាឡិកាជីវសាស្ត្រវត្តជីវសាស្ត្រដែលមានរយៈពេល21ម៉ោងនិងដែលអាចស្របទៅនឹងការថ្ងៃដូចយប់បានសូមស្ដាប់អៀងសុកមិញ ជ័យលាភីរង្វាន់នូបែលវិទ្យាសាស្ត្រឆ្នាំ2017ត្រូវបានប្រគល់ទៅឲ្យអ្នកស្រាវជ្រាវអាមេរិកបីរូបដែលបានរកឃើញយន្តការម៉ូលេគុលដែលចាត់ចែងវដ្តជីវសាស្ត្រឬចង្វាក់ស៊ីកាដៀងវត្តនេះមានរយៈពេល21ម៉ោងចាំដាស់ប្រាប់គ្រប់ទម្រង់នៃជីវិតឲ្យទាំងសម្របខ្លួនទៅតាមកាលជាថ្ងៃឬក៏ជាយប់គឺវត្តជីវសាស្ត្រនេះឯងដែលជាអ្នកគ្រប់គ្រងសេចក្តីត្រូវការផ្នែកដំណេកផ្នែកចំណីអាហារ ការដំឡើងឬក៏បញ្ចុះសម្ពាធឈាមនិងសេតានហភាពនៃខ្លួនប្រាណរបស់មនុស្សអ្នកទាំងបីបានបំភ្លឺឲ្យពិភពលោកបានយល់និងឃើញអំពីដំណើរការរបស់យុវវត្តជីវសាស្ត្រដែលជានាឡិកាធម្មជាតិរបស់កំហើញរបស់ពួកគាត់បានពន្យល់ដែរថាតើមនុស្សសត្វរុក្ខជាតិដែលសុទ្ធតែមានវត្តរបស់ខ្លួនសម្រាប់តាមជីវវត្តជីវសាស្ត្រយ៉ាងណាដើម្បីឲ្យស៊ីចង្វាក់ច្របាច់បញ្ចូលបានជាមួយនឹងវត្តនៃភពផែនដី វត្តនេះលាតសន្ធឹងទៅលើពេលវេលាលទ្ធផលដ៏អស្ចារ្យរបស់អ្នកស្រាវជ្រាវយើងគឺជាការវិភាគបំបែករកឃើញហ្សែនដែលត្រួតត្រាចង្វាក់ជីវសាស្ត្រនោះនៅឆ្នាំ1984បើតាមម្ចាស់ជ័យលាភីហ្សែននេះគឺជាប្រូតេអ៊ីនដែលកើនឡើងខ្លាំងព័ទ្ធជុំវិញកោសិកានៅពេលយប់បន្ទាប់មកទៀតត្រូវរសាយទៅវិញអស់នៅពេលថ្ងៃ វត្តនេះមានគោលការណ៍តែមួយមិនថានៅក្នុងទម្រង់នៃជីវិតបែបសេរីរៀងពហុកោសិកានោះដោយយ៉ាងសេរីរៀងមនុស្សនោះទេរបបកំហើញស្ដីអំពីវត្តជីវសាស្ត្រនេះបានផ្ដល់ពន្លឺនិងទួលនីតិគ្រឹះដ៏សំខាន់ណាស់សម្រាប់ជីវិតមនុស្សនិងសុខភាពពីព្រោះតាមរយៈការយល់ដឹងអំពីយន្តការនេះគេអាចដឹងបានជាអាចអំពីផលវិបាកនៃការទទួលទានដំណេកមិនគ្រប់គ្រាន់ផលវិបាកបង្កឡើងដោយការធ្វើការពេលយប់ អំពីអតិពលនៃពន្លឺថ្ងៃចំពោះការធ្វើសមកាលកម្មនិងអំពីភាពសំខាន់នៃការគោរពវត្តជាធម្មជាតិពីព្រោះបើវត្តជីវសាស្ត្រនោះប្រែប្រួលប្រព័ន្ធមេតាបូលិកក៏នឹងត្រូវខូចខាតយ៉ាងដំណំ នាយករដ្ឋមន្ត្រីប៉ាឡេស្ទីនលោករ៉ាមីហាំដាឡាថ្ងៃច័ន្ទសប្តាហ៍នេះបានធ្វើដំណើរទៅកាន់តំបន់កាសាដើម្បីជួបដំណឹងអំពីការវត្តត្រឡប់របស់រដ្ឋាភិបាលប៉ាឡេស្ទីននៅលើដែនដីមួយដែលគ្រប់គ្រងដោយអំណាចផ្ដាច់ការពីសំណាក់ចលនាអ៊ីស្លាមជួយរយមប៉ាឡេស្ទីនហាម៉ាលោកបានណែនាំជូនព័ត៌មាននេះ លោកនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនខាមីហាំដាឡាអមដំណើរដោយបណ្ដារដ្ឋមន្ត្រីនិងអ៊ីស្រាអែលជនផ្លូវការរាប់សិបនាក់បានអញ្ជើញទៅដល់តំបន់ហ្គាហ្សាជាលើកទី1នៅថ្ងៃច័ន្ទម្សិលមិញចាប់តាំងពីទស្សនកិច្ចលើកចុងក្រោយនៅឆ្នាំ2010ដោយសារសង្គ្រាមដ៏រ៉ាំរ៉ៃ ការបិទគប់តែនៃនឹងចំនួនទីក្នុងកាតានីហើយតែបានជំរុញឲ្យប្រជាជនតំបន់ហ្គាហ្សារាប់រយនាក់នាំគ្នាយ៉ាងពពាក់ពពូនដើម្បីទៅស្ដាប់សន្ទរកថាផ្ទាល់មាត់របស់នាយករដ្ឋមន្ត្រីប៉ាឡេស្ទីននៅត្រង់ចំណុចត្រួតពិនិត្យរបស់ចលនាហាម៉ាស់ត្រង់ព្រំដែនជាមួយប្រទេសអ៊ីស្រាអែលនៅឱកាសថ្លែងសន្ទរកថានោះលោកហាំដាឡាបានសន្យាពីការបិទចំនួននានាដែលបានប៉ះពាល់ដល់សកម្មភាពរបស់ប៉ាឡេស្ទីនចាប់តាំងពីច្រើនឆ្នាំ
ដែនដីទៀតផងអមការពារយ៉ាងម៉ាត់ឆាត់បំផុតដោយក្រុមអង្គរក្សរបស់ខ្លួននាយករដ្ឋមន្ត្រីប៉ាឡេស្ទីនបានថ្លែងបន្តទៀតថារដ្ឋាភិបាលប៉ាឡេស្ទីនចាប់ផ្ដើមអនុវត្តទូនីតិរបស់ខ្លួននៅតំបន់ហ្គាហ្សាចាប់ពីថ្ងៃនេះហើយលោកនាយករដ្ឋមន្ត្រីប៉ាឡេស្ទីនបានបន្តទៀតថាយើងវិលមកកាន់តំបន់ហ្គាហ្សាឡើងវិញដើម្បីបិទបញ្ចប់នូវការបែកបាក់គ្នានិងសម្រេចឲ្យបាននូវសាមគ្គី
ហើយអធិភាពចម្បងរបស់រដ្ឋាភិបាលប៉ាឡេស្ទីននោះគឺការជួយសម្រាលទុកសោករបស់ប្រជាជនដែលរស់នៅក្នុងតំបន់ហ្គាហ្សាគូក៏សម្គាល់ថាដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីប៉ាឡេស្ទីននៅតំបន់ហ្គាហ្សានេះត្រូវបានគេសន្មត់ថាគឺដើម្បីសម្រេចឲ្យបាននូវការផ្សះផ្សាជាតិប៉ាឡេស្ទីនរវាងតពួនប្រឆាំងនានាក្រោយពីការចងគំនុំជាមួយគ្នាអរយៈពេល7មួយទសវត្សរ៍កន្លងមកហើយនោះមិនតែប៉ុណ្ណោះទស្សនកិច្ចរបស់ល
ដែលមានរូបលោកហាំដាឡាជាអ្នកគ្រប់គ្រងរដ្ឋាភិបាលប៉ាឡេស្ទីន ប្រជាជនជាច្រើននៅតំបន់កាតាឡូញ៉ាត្រូវបានគេរំពឹងថានឹងធ្វើកោតកម្មនៅថ្ងៃអង្គារនេះដើម្បីថ្កោលទោសអំពើហិង្សារបស់ប៉ូលីសអេស្ប៉ាញក្នុងការបង្ក្រាបការធ្វើប្រជាមតិនៅចុងសប្តាហ៍នេះខណៈដែលប្រទេសអេស្ប៉ាញកំពុងស្ថិតក្រោមសម្ពាធពីអន្តរជាតិសូមបញ្ជាក់ថាអាជ្ញាធរកាតាឡូញ៉ាជំនះរៀបចំប្រជាមតិបាទទោះបីជារដ្ឋាភិបាលអេស្ប៉ាញបានបញ្ជូនកម្លាំងប៉ូលីសមកបិទការិយាល័យបោះឆ្នោតអស់ជ
ដែលបានចាប់ខ្លួនអ្នកបង្កើតមូលដ្ឋានសន្តិសុខរុស្ស៊ីដែលកំពុងប្រព្រឹត្តអំពើពលកម្មក្នុងប្រទេសរុស្ស៊ីសូមស្ដាប់ការចោទប្រកាន់ពីទីក្រុងមូស្គូ សេចក្តីជូនដំណឹងរបស់ស្ថាប័នសន្តិសុខរុស្ស៊ី FSB បង្ហាញឃើញថាក្នុងប្រតិបត្តិការចាប់នោះមានរូបអូយកបានគ្រឿងបំផ្ទុះពីមានកម្លាំងខ្លាំងដែលត្រៀមជាស្រេចទៅហើយសម្រាប់បំផ្ទុះព្រមទាំងកំភ្លើងនិងគ្រប់បាយដៃពួកសមាជិកកោសិកានោះគ្រងប្រព្រឹត្តអំពើភេរវកម្មទ្រង់ទ្រាយធំនៅតាមកន្លែងដែលមានមនុស្សប្រមូលផ្តុំច្រើននិងនៅតាមហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូន តាម SSB ក្រុមនោះផ្សំឡើងពីអ្នកដែលមានដើមកំណើតមកពីបណ្ដាសាធារណរដ្ឋរុស្ស៊ីនៅតំបន់ភ្នំកូកាសជាទីដែលអ្នកស្រុកភាគច្រើនកាន់សាសនាអ៊ីស្លាមដោយទទួលបទបញ្ជាពីចាវ៉ៃនៅបរទេសគេចាត់ទុកខ្លួនគេថាជាបព្វពួកនៃអង្គការជីហាតក្រោមឈ្មោះថាអាណាចក្រឥស្លាមប្រចាំតំបន់ភ្នំកូកាសស្ថិតក្នុងអវ៉ាតអង្គការរដ្ឋអ៊ីស្លាម មន្ត្រីម្នាក់របស់SSBបានលំអិតថាជនពីរនាក់ក្នុងក្រុមដែលត្រូវបានចាប់ខ្លួននោះគឺជាបងប្អូនបង្កើតមកពីសាធារណរដ្ឋដាហ្គីស្តង់ដោយម្នាក់អាយុ22ឆ្នាំម្នាក់ទៀត19ឆ្នាំ SSB បានទប់ស្កាត់ជារឿយៗគម្រោងពួកភេទជនយ៉ាងណាមិញក្នុងខែសីហាមានចាប់បានជន4នាក់ជាប់សង្ស័យថាពាក់ព័ន្ធនឹងអង្គការរដ្ឋអ៊ីស្លាមដែលគ្រងប្រព្រឹត្តភេរវកម្មអត្តឃាតក្នុងមជ្ឈមណ្ឌលពាណិជ្ជកម្មនិងយានជំនិះសាធារណៈ ហើយក្នុងខែកក្កដាមានចាប់បានក្នុងរដ្ឋធានីមូស្គូតែម្ដងគឺជនប្រាំពីរនាក់មកពីតំបន់អាស៊ីកណ្ដាលដែលជាប់ចោទថាគ្រងប្រព្រឹត្តភេរវកម្មក្នុងក្រុងទីពីរនៃប្រទេសរុស្ស៊ីគឺក្រុងសាំងពេតឺសប៊ុករាល់ពីដើមអន្តរាគមន៍យោធានៅស៊ីរីថ្ងៃ30កញ្ញាឆ្នាំ2015រុស្ស៊ីដែលជាសម្ព័ន្ធមិត្តរបស់ក្រុងដាម៉ាស់តែងគំរាមសងសឹកជានិច្ចដោយអង្គការរដ្ឋអ៊ីស្លាមនិងរណសិរ្សអាល់ណូសរ៉ាជាសាខារបស់អង្គការ
ម្មអន្តឃាតបណ្ដាលឲ្យស្លាប់អស់អ្នកដំណើរ16នាក់និងរបួសរាប់សិតអ្នកប្រព្រឹត្តដោយបុរសអាយុ22ឆ្នាំមកពីសាធារណរដ្ឋគីគីស្ថានតំបន់អាស៊ីកណ្ដាលហើយដែលចេញមកទទួលខុសត្រូវគឺក្រុមដែលគេមិនសូវស្គាល់មានចំណងជាប់ទៅនឹងអាល់កៃដាវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែរក្នុងរំលានដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃវ៉ាន់សុគន្ធានឹងចាត់សួរថាតើការប្តឹងឲ្យតុលាការកំពូលរំលាយគណៈបក្សប្រជាជាតិអាចទៅរួចដែរឬទេក្រោយមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកថ្ងៃនេះមកពិសេសនឹងមានបទអន្តរាគមន៍អំពីវិបត្តិរូហិងញ៉ាវិញ្ញាសានយោបាយដល់លំដាប់សម្រាប់លោកស្រីអងសានស៊ូជីនាទីទស្សនៈសារព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដោយវ៉ាន់សុគន្ធានឹងជុំបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនាងបានស្ដាប់នាទីអសសលខ្មែររបស់វ៉ាន់ឌីកាអ៊ុនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
คณะปะการรอสภีปีคือคณะปะดิจิทัลยมฟอนสัมปิทนั่งคณะปะเติบบังการทำไมอยู่บนจนกัมพูชีบานโปรก้าปีจมฮอรีดึงครุ่นขนมไทยแต่มุ้ยดาวกรงประดังเติบการตุลาการกัมพูลเอารวมเลี้ยคณะปะสังกุจิตเจ้าปรุปุเกจัตุกท่าบัลลังก์บอลโลกกัมสุขแห่จอบแปะป้อนนั่งคณะปะประชังแต่มูลก่อปัตตาในฉบับเดือนลังท่าบันดังระบบปะแต่งปีนี้ขมิ้นอัตโนมัติจมในในวิพีวิบันตีดึงประดังนิดเติร์นการจับเติร์นการจองบานการจับอารัมปีมหาชนโดยชนะตาไวเติร์นในปีกลางการจองประดังระบบคณะปะแต่
ាទៅយើងមើលឃើញថាលោកកឹមសុខាគាត់ធ្វើសកម្មភាពមិនមែនតែតែឯងទេពីគាត់មានលក្ខណៈជាប្រព័ន្ធគឺជាអង្គភាពមួយទាំងមូលគឺគាត់យកអ្វីដែលគេបង្រៀនគាត់ហើយគេបញ្ជាគាត់ហ្នឹងមកសាបទូកសាក់ក្រោមគាត់ទៀតអញ្ចឹងយើងមើលឃើញថាវាមានលក្ខណៈជាអង្គការលេខវាមានលក្ខណៈជាប្រព័ន្ធអញ្ចឹងយើងចង់ឲ្យរំលាយប្រព័ន្ធអង្គើដែលតែគេអាចចោទថាបានយកអង្គើគាត់ទៀតហ្នឹងដើម្បីទុកជាគំរូទៅឲ្យអង្គភាពចំនួនក្រោយសម្អល់ធ្វើឲ្យតាមប្រការនោះឃើញនឹងចេះតែពឹងអ្នកដតីចេះតែពឹងប្រទេសដតីលោកពេជ្រស្រស់ទាំងរូបលោកផ្ទាល់ក៏ដូចជាគណៈបកយុវជនកម្ពុជារបស់លោកក្រុងនឹងដាក់ពាក្យប្តឹងទៅតុលាការកំពូលដើម្បីសុំរំលាយគណៈបកសង្គ្រោះជាតិដោយសារតែហេតុផលអាដាមកឹមសុខាពីបកក្បត់ជាតិរួមសហការជាមួយគណៈបកសង្គ្រោះជាតិរបស់គាត់ក៏ប៉ុន្តែលោកបានជ្រាបហើយថាតុលាការមិនទាន់បានកាត់ទោសឲ្យលោកកឹមសុខានឹងខ្លាយទៅជាអ្នកក្បត់ជាតិមែនតែនទេក៏ប៉ុន្តែលោកបែរជាចាត់ទុកថាគាត់ជាអ្នកក្បត់ជាតិវិញទៅហើយនោះបាទចំណុចហើយគឺគាត់ថាគណៈប្រចោតម្ដាម្នាក់គឺលើអង្គតៅក្រមនិងតុលាការបាទតែខ្ញុំប្តឹងនេះគឺមិនមែនប្តឹងសម្រាប់នៅពេលដែលតុលាការចាត់ប្រកាសលោកកឹមសុខាទេគឺបោះបំណងថ្មីមួយទៀតចូលទៅតុលាការឲ្យគាត់ថាទៅបង្កេតតាមបាននិងសន្សំចិត្តកម្មភាពលោកកឹមសុខាដោយថាមានផលតាំងជាក់លាក់អញ្ចឹងផលតាំងជាក់លាក់របស់លោកកឹមសុខាគឺចាត់ទុកជាវិសេសដូចសង្ស័យគេកំពុងតែសង្ស័យអញ្ចឹងគឺបោះបំណងថ្មីចូលទៅចូលពីតុលាការមិនចង់ខាត់លោកកឹមសុខាទេគឺបំណងថ្មីមួយទៀតចូលពីភេទទី3មួយទៀតចូលដើម្បីឲ្យតុលាការគាត់ធ្វើការសម្រេចចិត្តណាមួយស្វែងស្វែងទៅលើអសារភាពនៃការសារភាពរបស់សំខាន់ថាបងមិនមែនប្តឹងតាទុកឬក៏ប្តឹងចោទប្រកាន់លោកកឹមសុខាទេនៅក្នុងបទនេះផងដែរជាហេតុដែលយើងមិនគិតថាគាត់ស្មោះទៀតទើបយើងសម្រេចប្តឹងឲ្យតុលាការឆ្លើយតុលាការកាត់ទោសក្របាច់ជួយជិះតាមម្ដងបាទនេះគឺជាហេតុផលរបស់លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាដើម្បីយកធ្វើជាសំអាងទៅប្តឹងតុលាការកំពូលឲ្យរំលាយគណៈបកសង្គ្រោះជាតិជាការឆ្លើយតបមកវិញលោកស្រីមួសុខាអនុប្រធានគណៈបកសង្គ្រោះជាតិគាត់មានគំនិតអីទៅទីគំនិតនោះទៅតែឲ្យអនុជាតិគាត់ទៅទីជាតិទេគាត់ទៅទីសង្គ្រោះជាតិជាគណៈបកគាត់ទៅទីជាតិយើងជាភាគជាប្រវត្តិយើងគេគាត់ចាំឲ្យឃើញចូលតុលាការឡប់ឡាយរបៀបហ្នឹងទេគឺជាភាគជាអត់ទេយើងគឺបំណោះស្រាយមានតែមួយទេទាំងអស់គ្នារួមគ្នាទៅចូលទៅក្នុងការជាលៀនមួយដែលអាចទៅបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងជាធម៌ណាបោះឆ្នោតតាមជាតិណានេះដោយឡែកសម្រាប់គណបកហ៊ុនសែនពេជ្រវិញគណបករាជជានិយមដែលធ្លាប់មានឈ្មោះបោះសម្លេងខ្លាំងក្នុងទស្សវត្ស91នេះបានប្រកាសគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាចំពោះលោកកឹមសុខាប្រធានគណបកសង្គ្រោះជាតិសម្រាប់គណបកហ៊ុនសែនពេជ្របទល្មើសរបស់លោកកឹមសុខាគឺខុសនឹងច្បាប់ស្តីពីគណបកនយោបាយហើយបទល្មើសនេះមិនអាចកាត់ផ្តាច់ពីការទទួលខុសត្រូវរបស់គណបកសង្គ្រោះជាតិបានឡើយដូច្នេះហើយគណបកនេះក៏ក្រុងប្តឹងសុំឲ្យរំលាយគណបកសង្គ្រោះជាតិចោលផងដែរលោកញៀតប៊ុនចិនអ្នកនាំពាក្យគណបកហ៊ុនសែនពេជ្របានបញ្ជាក់បន្ថែមដូចនេះថាយើងធ្វើហ្នឹងគឺយើងមានចក្រលហីកោច្បាស់លាស់ខ្ញុំសូមជម្រាបជូនថាយើងអត់មានណាមកបង្ខំយើងចាប់ដៃយើងមកខំញ៉ាំបាយក៏ទៅងេឬក៏ទៅសេទេយើងធ្វើតាមឆន្ទៈរបស់យើងចំពោះគណបកហ៊ុនសែនពេជ្រនេះលោកស្រីមួសុខាបានប្រតិកម្មខ្លាំងៗថាខ្ញុំមានយើងជាពលរដ្ឋខ្មែរយើងត្រូវតែគិតពិចារណាកុំថាឡើយថាព្រះអង្គសម្ដេចក្រុមព្រះនោះជាប្រតិភជានៃគណៈបព្វសម្ពេចគឺត្រូវតែពិចារណាឲ្យច្បាស់ថាយើងជួយជាតិយើងជួយអ្នកប្រជាធិបតេយ្យឬយើងសម្លាប់ជាតិយើងសម្លាប់អ្នកប្រជាធិបតេយ្យយើងសង្គ្រោះជាតិយើងយល់ច្បាស់ណាស់ហើយប្រជាពលរដ្ឋក៏យល់ច្បាស់ណាស់ថាការចាប់ប្រកាន់លោកប្រធានពំសុខាពីការក្បត់ជាតិនេះគឺជាការលើកឡើងដើម្បីជាសេណារីយ៉ូមួយសម្រាប់ឲ្យមានបរិយាកាសអពុដើម្បីដាក់សម្ពាធលើគណៈបកសង្គ្រោះជាតិខ្ញុំមានការសោកស្ដាយណាស់ដែលសម្ដេចក្រុមព្រះលោកមិនបានឈិញយល់ឲ្យបានវិញឆ្ងាយឲ្យបានការពារជាតិសាសនាព្រះមហាក្សត្រលក្ខិកជាតិបតីអ្នកស្នេហាជាតិគុណនៅក្នុងទាំងអស់គឺជាតិរបស់យើងអនុប្រធានគណៈបកប្រឆាំងរូបនេះបញ្ជាក់បន្ថែមទៀតថាសម្ដេចក្រុមព្រះជាប្រធានគណៈបព្វជិតគួរតែច
ແລະສານະພິຊະຍະສຽມວ່າສັນຊີຈັງຊ່ວຍແນະປະຊາປະໄຕວ່າສັນຊີຄມິນປົກກະນັງຊ່ວຍຄົບປັນແຕຍັງຫົດນະແລະສານະພິຊະຍະສຽມກົມໂຈລະບາຍຊິມຸຍນັ້ນແນະແຕ່ຈັງລົມຄານຈັງບໍ່ພ້າຍຈິດປະຊິດຕະໄຕປິດຕະຈົງກ້າວໂຕຊ່ວແນະຕັ້ງນໍຊ່ວແນະນາກະນາກໍຈານໃນຄົມປະປະຕະສາດແລະ จังยมโยคือท่าบัดสั้นเชียร์คณะตักฝนจุนไปจารณาสารมุจิพิเศษก็อ้อมสมัยกำเพรลุชเฟนโยบานเป็นชงายโลกนั่งโยธาจำนั่งริคาดอกชีพศาสนาแต่มหาชาติโลกเงียบบันเทิงแล้วก็ท่าเสียงชัดโลกมันช่วยเอาไว้บ้างสู้แต่ก็ท่าแต่แปมไอ้ก็ช่วยบ้างซะฮะใครออกปีจับท่าหลักเงียบมวยการณะปะริจิในจงพันไปจากเงียบในกำเพรปีการใส่สร้างซ่องครึ่งหลักที่พิเศษตัดไตในกองศพหมาย ไอ้ชาติบอลนะอ่าแล้วปีปอนด์ไปมาตัวแล้วจะได้เพียบประเทศแถวกีเก่าโซเชียลเก่าโซเชียลจริงๆเดี๋ยวจะพ่อปีปอนด์ไปแล้วมาตัวแล้วก็ซื้อบ้านไอ้ข้าใครเอาปีกำนันรีแต่เนี้ยสำไรตามเงินสำเร็จเครื่องเหมือนเนี้ยปีปอนด์ไปมาแล้วนี่เลยถ้าก็ต้องเอาเงินเป็นเหมือนมันช่วยไอ้ข้าเอาเลยเชื่อช่วยจับตัวห้าแสนไอ้ก็ช่วยมันค่ะเจอห้าจะไปหรือว่าปีปอนด์สมจริงๆเนี้ยเราทำไปบ้านสำหรับสมุยจึงมันคือเฉินนะเฉินนะจะพูดจริง ยุทธชานะยุทธชิมว่าฟันไปนำไปชิดแม้นำไปฟันไปเจ้ฟันไปฟันไอ้ตีนพัดบางสำเด็จมวลเนี่ยมวลจำนวนเอ่อเปรียบเทียบโดยโดยฟังการจังหาฟันไปบางสำเด็จตีจำเรียงชาติจะมาแต่ในเปรียบฟันไตยิ่งฟันเรียบตกซานมาเลยทั้งตรงนี้ดูงานมันช่วยตัวไอ้ดิ้งเงินต่อต้องรู้จริงใจกันเพื่อมันฟังช่วยชิดไอ้เจ้มาช่วยไอ้เจ้เราชิมสู้แต่ฟังหาแต่แบงค์ไอ้ก่อนมาเถอะ จุ่มวิ่งกลุ่มรุ่งประกอบจังอ้อยรุ่มเล็กกระปะส่องครูเจนี้กระปะโปรจีจุนกัมพูชีได้กับปุ้งแต่ดังน้อมรอทับิบาไปจับบอลตามระยะเนี่ยนอมเปียบานจราจรจุ่มพวกการเตรียมพิจารณาปะเตียงปีนี้มกเปียปอดนั่นกระปะโปรจีจุนกัมพูชีก่อปัญไตอย่างน่ากอดอ้อยจ้อลูกสกิสันบางอ่างทากาจ้องปังลิคือจิตสุดระบบกระปะนโยบายก่อปัญไตเวียคมิดอดิปุลนามุยนุตี ก็บอกก่อนนะครับผมไปเอาเคยจะจัดมาเราบอกก่อนว่ามันเป็นจัดหนึ่งตัวเราบอกคณะปะสกุลเชียร์อย่างไรอย่างนั้นตามตัวนุปกรณ์เราเจอหนังสือกระทรวงมหาดไทยที่เดินเรียนตีระกิดดังไปเลือกสมาร์ตตุลาการของปูระบาดเชื่อสารบ่าวหนังยมโยธกาลมีคณะปะสกุลเชียร์เรื่องมันแมนอาศัยตื่นเลือก เอาไว้ใช้กราบีกระตาคำนั้นหรือกระนาปะสกุลเจ็ดครูนไอ้บานเมปะนึงอันนั้นก็บานมาสนนักนอมปะนั้นบุษนาเจียโลกตกเลือดระเบิดฉบับทุนทองวิสรอบเตอร์ตามิตราประมวยปีทำไมนั้นอันนั้นคือเทวิตรเตอร์ไอ้อัตมีนาคำนั้นหรือก็ได้ครูนก็ได้บอกก่อนมันบอกเรื่องอันนั้นเป็นไม่จุ่มเลยบอกทักกรอนบอกเรื่องประชมนั่งมิตราประมวยนั้นอันนั้นคือเทวิต สมันจังเลยก็เตาจะตรงเลยได้วิศวานิเคราะห์ลำมือแต่มีใจในโครงฉบับโดยจะให้บ้างเลือกหลังเหมือนจะข้อเนี้ยหนึ่งลูกศพเอซานได้เนี่ยจุ่มนิ่งภายในฉบับกัมพูชีลูกเมตวีศพสมเอือนรัฐบาลเรียนรัฐบาลนี้บ้างเป็นเรื่องสมสอนไอ้จากที่เป็นดังเช่นนั้นที่เป็นดังนั้นมีอันตรายที่ช่องเป็นเรื่องเรียนงานที่เนี่ยสำคัญนะโบราณกรมตอนนี้นะพี่มีในสถาบันอายการที่ได้อา ตามมันจะเป็นยังไงบ้างตัวอะไรแต่ก่อนเดี๋ยวฉันจะจะควรเรื่องกรมตอนนะตัวเจ้าตัวความเชื่อนะถ้าเรื่องกรมตอนตัวนั้นก็จะจากตอนการไปมีตัวกู้เงินเนี่ยการจะเปลี่ยนแปลงเนี่ยในเส้นที่เรื่องราวเนี่ยนั่นคือเป็นเรื่องคุณภาพบ้านบ้านบ้านอันเรียนไม่ได้อ่านกฎหมายก่อนก็ได้เป็นผู้เรื่องกรมตอนเดียว เอ่อที่อันมือปีคนบาดเจ็บมือปีคำตาในดังระเบิดชาวเปรียงานนั้นอาจจะไปเรื่องตรวจสอบได้ไม่ได้ใจหรือเปล่านะโดยมันจะมีการตุกตุกจิตวิญญาณในชีวิตปรมีนเองโปรดทิ้งขณะปะอยู่จนการเชื่อโลกไปสลบบานอ่างต่อเวงทางตลาดก้าจัดก้าหรือก็มันจัดก้าเริ่มมันดังระเบิดโลกคือจีเรื่องระเบิดตลาดก้าก็มันจะเอาไว้ในโลกทุกวันนี้คือสลบแต่ตามฉบับ จมันมาหรือก็จมันสมัยตู้ไฮซีซีกับกลุ่มสมุทรตามฉบับจมตัวตามซึ่งระบบพิยมจงเงียบจังเอาไปสอนความคิดเกี่ยวกับการริจมร้านหนึ่งจากงานที่อาณาจักรมอปอร์ติจัง
rương kê sát ca mình sát ca tốt thao sở hóa ca thì bà chú ảnh cho phần bác chung phần tôi tam khôi chú bạc. Bạn. Mà miền bán tới rủ lúc bổng tin tất lúc thăm ca thầy sáng ít chứ tất cả tam khôi chú bạc của bọc chân đại hành. Chúng tôi tham cho chú bạc mà. អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយលោកបណ្ឌិតកិនភីប្រធានវិទ្យាសាស្ត្រទំនាក់ទំនងអន្តរជាតិនៃរាជមន្ត្រីសភាកម្ពុជាយល់ថាប្រសិនបើតុលាការនៅមិនទាន់រកឃើញថាលោកកម្មសខាមានពីរដ្ឋភាពពីបទក្បត់ជាតិដោយការចាប់ប្រកាន់ទេនោះគេមិនទាន់អាចធ្វើអ្វីពាក់ព័ន្ធទៅនឹងការរំលឹកគណៈបកសង្គ្រោះជាតិបានឡើយ ចំណុចទី2បើសិនជាតក្រមតឡាការអត់តាមស្ថានភាពទេដូចនេះគេអត់តាន់អាចធ្វើអ្វីចាប់ព័ន្ធនឹងការរំលាយគណៈបកសង្គ្រោះជាតិតាមទេចំណុចទី1បាទចំណុចទី2តរកឲ្យឃើញគេថាតើលោកកម្មសខាដែលគាត់និយាយហ្នឹងតើមានចប់ពាក់ព័ន្ធយ៉ាងទីជំរឿនជាមួយគណៈបកបែបណាអាហ្នឹងតើវាមានវិលក្ខណៈជាប្រព័ន្ធឬអត់ហើយបើសិនជាគេរកឃើញដូច្នោះហើយតឡាការគេវិនិច្ឆ័យទៅមានតក្រមសន្តិការស្ថានភាព អានន្តាវាមានវិលក្ខណៈជាប្រព័ន្ធឬអត់ហើយបើសិនជាគេរកឃើញដូច្នោះហើយតឡាការគេវិនិច្ឆ័យទៅមានតក្រមសន្តិការស្ថានភាពអានន្តាគឺទៅឲ្យតឡាការទទួលគេអ្នកសម្រាប់ហើយរឿងអ្នកប្តឹងពាណិជ្ជកម្មបាទមិនចឹងហ្នឹងជារឿងមួយរបស់តឡាការដែលជាអំណាចអាចជារៀបសម្រាប់លោកបណ្ឌិតកិនភិរដែលគម្រោងចង់ប្តឹងឲ្យរំលឹកគណៈបកសង្គ្រោះជាតិនេះពេលនេះពេលដែលតឡាការមិនទាន់កាត់ទោសលោកកឹមសុខាផងនោះវាគ្រាន់តែជាការចង់តាក់
call phun chăng vị trí chớ nên kê thơ ới mà chớng call ai vị trí nưng rư ai vị trí phsei kiet trơn chăng tịch rư trơn a nưng chi ca kiên ca chăm a rom đà ới kê miên ca chăm a rom tới khna pa yu chun rư co khna pa phun mun bách a nưng chi rup phiep vi ot ai tịch ruoch tê vi tới ta miên chi yutta sah nayobai bơ phụ nẹ nayobai chi tai nưng thơ rat nưng hai កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូលីងកាហ្វេដែលមានស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ 01 800 1០៦ 2រុយ 20 និង 01 800 1០៦ 2រុយ 20 ខូលីងហ្វីមមានសេវាបិទស្ទីគ័រទុកកាមេរ៉ាស្មៃ UV បានមួយរយភាគរយកាត់កម្ដៅបានចាប់ពី 66% ឡើងទៅនិងមានស្ទីគ័រសុវត្ថិភាពការពារបាយកញ្ចក់សូមតេតងតាមទូរស័ព្ទលេខ 09 98 73 ឬ 09 78 1 8 8 សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុម ISI ផាមផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុន1អូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001 2008 ISI ផាមជាប់ធន់ជានិរន្តរ៍ ISI ផាមផលិតផលរបស់ក្រុមហ៊ុន ISI ស្ថាប័នជនជាតិរូហិងយ៉ានៅរដ្ឋអារ៉ាខាន់ភៀកខាងលិចភូមិមាបានធ្វើសហគមន៍អន្តរជាតិចោទប្រកាន់រដ្ឋាភិបាលនិងកងទ័ពភូមិមាថាបានកំពុងធ្វើអំពើបោះសម្អាតជនជាតិភៀកតិចតាមរយៈការធ្វើទុកបុកម្នេញទៅលើជនជាតិអ៊ីស្លាមរូហិងយ៉ាលោកស្រីអងសានស៊ូជីស្ថិតក្នុងដំណែងជាទីប្រឹក្សាពិសេសរបស់រដ្ឋាភិបាលក៏ត្រូវបានមតិអន្តរជាតិមួយចំនួននេះគន់ថាបានបិទភ្នែកចូលដៃជាមួយកងទ័ពភូមិមាធ្វើអំពើបែបន
ជនជាតិរ៉ូហីញ៉ារាប់សែននាក់ដែលត្រូវបានក្រុមយោធាភូមិមាធ្វើទុកបុកម្នេញកំពុងតែធ្វើឲ្យប្រឡាក់ប្រឡូកដល់កេរ្តិ៍ឈ្មោះរបស់លោកស្រីអ៊ុងសានស៊ូជីដែលជាជ័យលាភីពានរង្វាន់នូបែលសន្តិភាព ការស្ងាត់បាត់សម្លេងរបស់លោកស្រីស៊ូជីដែលមិនព្រមចេញមុខមកតវ៉ាឫគុណទៅលើសកម្មភាពហិង្សាដែលកងទ័ពភូមាបានធ្វើទៅលើសហគមន៍រ៉ូហីញ៉ានោះបានធ្វើឲ្យមតិមួយចំនួនគិតថាលោកស្រីអ៊ុងសានស៊ូជីជាមនុស្សគ្មានមេត្តាធម៌ហើយថាលោកស្រីបានគាំទ្រដល់សកម្មភាពរបស់កងទ័ពភូមាមានអ្នកខ្លះដែលខឹងខ្លាំងហ៊ានទាំងនិយាយទៀតថាត្រូវតែដកហូតពានរង្វាន់នូបែលសន្តិភាពពីលោកស្រីវិញ លោកស្រីស៊ូជីដែលធ្លាប់ជានិមិត្តរូបនៃការតស៊ូប្រជាធិបតេយ្យដើម្បីសន្តិភាពនោះកំពុងតែត្រូវបានគេចោទថាមិនខុសពីពួកយោធាភូមិមាដល់ប្រាច់ការនេះទេតែយើងសួរត្រឡប់ទៅវិញថាតើនរណាខ្លះដឹងពីទឹកចិត្តពិតប្រាកដរបស់លោកស្រីស៊ូជីតើលោកស្រីអ៊ុងសានស៊ូជីយល់យ៉ាងណាចំពោះសាសនាអ៊ីស្លាមនៅភូមិតើការដែលលោកស្រីអ៊ុងសានស៊ូជីទ្រាំនៅស្ងាត់ស្ងៀមកន្លងមកនេះមានន័យថាលោកស្រីគាំទ្រចំណាត់ការរបស់កងទ័ពដែល
ការដែលគិតថាលោកស្រីអ៊ុងសានស៊ូជីចូលដៃគ្រប់គ្រងជាមួយកងទ័ពភូមានោះគឺជាការវិភាគមួយដែលងាយស្រួលពេកហើយជាការពិតបើយើងយកទឹកចិត្តពុះកញ្ជ្រោលមកវិភាគបន្ទាប់ពីបានឮព័ត៌មាននានាបានឃើញរូបភាពផ្សេងៗដែលបង្ហាញពីសេចក្តីទុក្ខវេទនារបស់ជនជាតិរ៉ូហីញ៉ាប្រមាណជា500,000នាក់ដែលបានរត់ទៅជ្រកនៅបង់ក្លាដេសនោះយើងពិតជាអត់ទ្រាំមិនខឹងមិនបានទេថាហេតុអ្វីបានជាលោកស្រីអ៊ុងសានស៊ូជីមិនព្រមធ្វើអ្វីសោះហេតុអ្វីបានជាលោកស្រីអងសានធូជីនៅស្ងៀមទុកឲ្យកងទ័ពភូមាធ្វើបាបជនជាតិរ៉ូហីញ៉ាយ៉ាងដូច្នេះឬមួយក៏លោកស្រីក៏ជាមនុស្សម្នាក់ដែលប្រកាន់ពុជសាសប្រកាន់សាសនាស្អប់ខ្ពើមអ្នកកាន់សាសនាអ៊ីស្លាមដោយពួកជ្រុលនិយមភូមាដែរប៉ុន្តែបើយោងតាមការវិភាគរបស់អ្នកជំនាញមួយចំនួនលោកស្រីអងសានស៊ូជីគ្មានអ្វីអាចទៅតតាំងជាមួយនឹងកងទ័ពភូមាបានទេហើយបើលោកស្រីចេញមកប្រឆាំងរិះគន់សកម្មភាពធ្វើទុកបុកម្នេញរបស់កងទ័ពភូមាទៅលើប្រជាជនរ៉ូហីញ៉ាក៏ពួកមេទ័ពក្រាក់ក្រាក់ផ្កាយពេញស្មាទាំងអស់នោះមិនស្ដាប់លោកស្រីដែរផ្ទុយទៅវិញគឺវានឹងធ្វើឲ្យលោកស្រីអងសានស៊ូជីមើលមុខគ្នាមិនត្រង់ជាមួយនឹងក្រុមកងទ័ពភូមាគឺត្រង់ចំណុចនេះហើយដែលលោកស្រីស៊ូជីគិតថាវានឹងខាតប្រយោជន៍ធំរបស់ប្រទេសជាតិភូមាមួយទាំងមូលតែម្ដងប្រយោជន៍ធំនោះគឺផែនការផ្លាស់ប្ដូរដោយសន្សឹមសន្សឹមដើម្បីឲ្យភូមាឈានទៅកសាងសង្គមនីតិរដ្ឋសន្តិភាពនិងប្រជាធិបតេយ្យដើម្បីធ្វើទៅបានលោកស្រីត្រូវតែប្រយ័ត្នមិនត្រូវធ្វើឲ្យកងទ័ពមានការអាក់អន់ចិត្តឡើយប្រហែលជាមានមនុស្សតិចណាស់ដែលដឹងថាថ្មីបើគណៈបករបស់លោកស្រីស៊ូជីបានគ្រប់គ្រងរដ្ឋាភិបាលពិតមែនតែសម្រាប់អ្នកដែលស្គាល់ស្ថានភាពនៅភូមិច្បាស់ដូចជាលោកស្រីសូហ្វីបូសូឌីរូសេដែលជាអ្នកជំនាញស្រាវជ្រាវនៅវិទ្យាស្ថានបារាំងសិក្សាអន្តរជាតិគឺភូមិរាល់ថ្ងៃនេះមានរដ្ឋាភិបាលពីរមួយគឺរដ្ឋាភិបាលស៊ីវិលដែលដឹកនាំដោយបកលោកស្រីស៊ូជីនិងមួយទៀតគឺរដ្ឋាភិបាលកណ្ដាប់ដៃដែកដែលដឹកនាំដោយកងទ័ពភូមិកងទ័ពភូមាក្តោបក្តាប់អំណាចសឹងតែទាំងស្រុងហើយគ្មានអ្វីមួយអាចធ្វើទៅបានទេបើសិនជាពួកកងទ័ពខាតប្រយោជន៍ក្រុមយោធាទាំងនេះអាចកំចាយគណៈបកប្រជាធិបតេយ្យរបស់លោកស្រីអ៊ុងសានស៊ូជីបានគ្រប់ពេលវេលាច្រកប្រជាធិបតេយ្យក៏អាចបិទទ្វារទៅវិញបានគ្រប់ពេលដែរបើសិនជាកងទ័ពភូមាយល់ថាគេនឹងខាតប្រយោជន៍របស់គេរដ្ឋធម្មនុញ្ញឆ្នាំ2008បានចងលោកស្រីអ៊ុងសានស៊ូជីឲ្យស្ថិតនៅក្នុងច្រកផ្លូវដើរមួយដ៏តូចចង្អៀតធ្វើឲ្យលោកស្រីមានសម្លេងភាគច្រើននៅក្នុងសភាតែការពិតក្រុមកងទ័ពភូមានៅតែមានសិទ្ធិបោះឆ្នោតវេតូជានេះទៅទៀតរដ្ឋធម្មនុញ្ញនេះបានធានាការពារក្រុមយោធាភូមាឲ្យមានក្រសួងសំខាន់សំខាន់ចំនួន3ក្រសួងការពារជាតិក្រសួងមហាផ្ទៃនិងក្រសួងកិច្ចការព្រំដែនសួរថាតើក្នុងលក្ខខណ្ឌបែបនេះលោកស្រីអ៊ុងសានស៊ូជីអាចទៅធ្វើអ្វីបានដើម្បីជួយជនជាតិរ៉ូហីញ៉ាចូលគំភ្លេចថាភូមាជាប្រទេសដែលមានកត្តាភូមិសាស្ត្រនិងកត្តាប្រជាជនដ៏ស្មុគស្មាញបំផុតតាំងតែពីបានឯករាជ្យនៅឆ្នាំ1948មកភូមាមិនទាន់ស្គាល់សន្តិភាពទេសង្គ្រាមផ្ទៃក្នុងរវាងអំណាចកណ្ដាលដែលដឹកនាំដោយជនជាតិភូមាដែលជាជនជាតិភាគច្រើនជាងគេជាមួយនឹងជនជាតិភាគតិចផ្សេងទៀតបានបន្តយាយីភូមាឲ្យស្ថិតនៅក្នុងគ្រោះថ្នាក់ដើម្បីកសាងប្រទេសប្រជាធិបតេយ្យនីតិរដ្ឋនិងសន្តិភាពភូមាត្រូវតែធ្វើការផ្សះផ្សាគ្នារវាងជនជាតិភាគតិចទាំងអស់គោលបំណងធំបំផុតរបស់លោកស្រីអ៊ុងសានស៊ូជីគឺធ្វើយ៉ាងណាធ្វើការផ្លាស់ប្ដូរផ្នត់គំនិតកងទ័ពភូមាដោយសន្សឹមសន្សឹមដើម្បីឈានទៅរកការយល់ដឹងលើលទ្ធិប្រជាធិបតេយ្យក្នុងសន្ទរកថាកាលពីថ្ងៃទី19កញ្ញាធ្វើបាលោកស្រីមិនបានថ្កោលទោសក្រុមយោធាស្ដីពីការធ្វើបាបប្រជាជនរ៉ូហីញ៉ាមែនតែលោកស្រីបាននិយាយពាក្យមួយចំនួនដែលធ្វើឲ្យអ្នកវិភាគខ្លះសរសើរថាលោកស្រីមានភាពក្លាហានហើយធ្វើអ្វីទៅតាមដែលលោកស្រីអាចធ្វើបានក្នុងកាលៈទេសៈដ៏លំបាកនេះក្នុងសន្ទរកថានេះលោកស្រីអ៊ុងសានស៊ូជីបាននិយាយថាភូមាត្រូវពិចារណាវិភាគពីប្រវត្តិសាស្ត្ររួមរបស់ប្រទេសជាតិខ្លួនឡើងវិញដើម្បីកសាងជាតិឲ្យមានសន្តិភាពលោកស្រីបានថែមថាភូមាមិនត្រូវបែកបាក់គ្នាដោយសារតែការប្រកាន់ពុជសាសន៍ជំនឿសាសនាឬនយោបាយឡើយក្នុងន័យនេះលោកស្រីអ៊ុងសានស៊ូជីបានលាតត្រដាងដោយស្ងៀមស្ងាត់នៅទឹកចិត្តរបស់លោកស្រីដែលចង់ដោះស្រាយបញ្ហាជំនឿជាតិសាសន៍និងជំនឿសាសនានេះដោយសន្សឹមសន្សឹមលោកស្រីដឹងថាបើលោកស្រីចេញមុខការពារជនជាតិរ៉ូហីញ៉ាក្នុងពេលនេះក៏មិនបានផលដែរព្រោះថាក្រុមយោធាភូមាមិនទទួលស្គាល់ជនជាតិរ៉ូហីញ៉ាជាប្រជាជនភូមាពេញសិទ្ធិដោយជនជាតិទាំង123ផ្សេងទៀតឡើយដូច្នេះដើម្បីឲ្យជនជាតិរ៉ូហីញ៉ាមានសិទ្ធិដូចគេដូចឯងគឺត្រូវចាប់ផ្ដើមពីការទទួលស្គាល់ជាផ្លូវការថាពួកគេជាប្រជាជនភូមាពេញសិទ្ធិត្រង់នេះហើយដែលលោកស្រីចង់សម្ដៅទៅដល់ការសើរើប្រវត្តិសាស្ត្រឡើងវិញហើយអានប្រវត្តិសាស្ត្រដោយអព្យាក្រឹតមិនមែនដោយលំអៀងដោយចិត្តស្អប់ទៅម្ខាងៗនោះទេ
យើងមិនត្រូវភ្លេចទេថានៅពីក្រោយសកម្មភាពធ្វើបាបទៅលើជនជាតិរូហីញ៉ាពីសំណាក់កងទ័ពគឺមានហេតុផលសេដ្ឋកិច្ចដ៏ធំមហាសាលរដ្ឋរាខីនិងរដ្ឋអារ៉ាខាន់គឺជាដែនដីសម្បូរទៅដោយធនធានរ៉ែប្រេងនិងឧស្ម័នបាសមុទ្រយ៉ាងសន្ធឹកសន្ធាប់គឺទីនេះហើយដែលចិនមានគម្រោងសាងសង់កំពង់ផែដ៏ធំដើម្បីជិះច្រកចេញចូលក្នុងគម្រោងខ្សែក្រវាត់សេដ្ឋកិច្ចរបស់គេគឺក្នុងរដ្ឋរាខីនេះដែរដែលចិនមានគម្រោង
ตามระยะการบัญชาคมหังเอาสอบจุนจิตราคินได้จีมจ่าสลบเอาสถิตในปีกลายคลุนตามระยะการบัญชาคมหังเอาสอบจุนจิตโรฮิงญาอิสลามกองตบภูมิบานยกเลยนี้โดยช่วยกาเปียจุนจิตราคินมจ่าสลบได้จีเนกันพุทธศาสนา นี่จะยุติศาสตร์ได้กองตบภูมิบานทั่วจีรุ่ยจีมวยนังรัดเพียงแข่งเชียงไอเตียตัวอย่างดังใบกรุบกรองจราจรจุนดัวพิมจิดามปุ่มเมตตบภูมิมันควอลทาองการสัพพิจิตรือสหกุมันจะจิตรีกุลเกาตุเกียงนานุเตอเอาไว้ได้เก็บบารมคือทั่วอย่างนาเรศาอำนาจได้อายน้อมเรียกน้อมประโจลเฮาเปล่าเกตัยปนนอโดยเชนลูกสตรีองซานซูจีขมิ้นปรอยอดเอาไว้ได้เติร์ประช่างตัววาจีมวยนังกองตบภูมิไหลเนื้อขนมวิบัตินี้ เพียบสิ่งสังกัดบอลลูกใส่เติร์กบานเนี่ยวิเพียได้สกอสทานอากาศเปิดเนื้อภูมิจากตกทาจีเพียบเริงวอมเตวินตีคือเพียบเริงวอมมันทั่วไว้ดอยเชี่ยวชาวยกอารามันนัดอาโซมวยเกลียเติร์กบันจิงเจ้าทั่วออยคาดบองประโยชน์จีดอยู่อังไวน์กีอาทาเกลียนี่ลูกใส่องซานซูจีมันอันนัดอาโซดอยจุนจิตโรฮิงญากฐาบานแต่ทิดปิดสิกไรอันนัดอาโซดอยบอลลูกใส่ซูจีคือเมียนจูนโปรจีจิตภูมิมวยแตงมูแตงมดองโปรลูกใส่มันจ้องออยแผ่นกาสันติเพียบบอลลูกใส่จูปาราเจย์หายโ
ยืนสตาร์กอธิบายระบบวันสกุลเทียดโดยตาตึง สมนำเรื่องลูกกำศขาประเทศกระปะส่งกรุจิตในแต่เจ้าประเทศบอดจีตีจับอารมณ์ระบบบรรดาซาปอร์มินเนียยมจับไซเนื้อแทนดีกษัตริย์พระพิพากษาจีกษัตริย์กุลกาขมายอังเกเลบานล้างจำลองจึงทุ่มทมในเรือตะปมุกกระบอกลวนทาลูกขนแสนกลมเรียมจับคล้วนมนตรีปะประช่างบันแทมคณะลูกกำศขาทาคล้วนมันบ้านทั่วเอาไว้ข้อหนุ่ยดี บาตามพรุ่งเป็นป้อลุนิโจรัฐมนตรีฮุนเซนกาปีมาเสมิงบานกลุ่มเรียมจับคนอิสราเอลจนกระปาประชังบันแทนเตียนจงเว้นสำนวนเรื่องได้รัฐบาลจับประกันทางเมียนการเรียบจอมสกรรมเพียบเจียประปอนดาบิปดุลรมลุ่มรัฐบาลสอบจับพรุ่งเป็นป้อบางกอสมกอทางการกลุ่มเรียมระบอบลูกคนสายนี้ทั่วล้างในขณะใดลูกกำศข้าบานเจดิคัดจมหอมวยปีปอนตรีเกียโดยบานจารันเจ้าจุบุกาจับประกันรุกลูกปีบกบจิตหอยทางการปล่อยกำลังสมัติใกล้สมรกโจติดจับคลุน ลูกในขนมลมเนื้อทานแตงกอดาจุบัตรินคือจีกาอารมณ์ลุบบับจางทุ่นทโนบมพอด เงื่อนเมื่อการเซตเอรัสไม่กำบิเชียวิ่งแต่เซตมันนี้บานเอาจำลองจึงเรื่องทมจึงกิบมพดในเรือตะปอมุกกระบอกครัวนิทาสมบกบดอรอบลูกกำศขาก็โพสต์ในกรอมจำนวนก้าบันต่อเอรัสไม่กำบิเชียบานสุดเซบันแทนปีเลยจำลองจึงแบบนิทาบาตามเอาไว้ได้ลูกนิจโอรอมันตรีฮุนเซนบานบังคับนึ่งบังคับไอ้ดังคือการในกบดจิตอรบลูกกำศขามันแม่นบรรจบตรมแต่การจับครุ่นมนุษย์มันแน่นุตีปรุสกรรมเพื่อกบดจิตอรบลูกกำศขาทฟื้นล้าง เจี๊ยบประปอนสกรรมเพื่อกบเจี๊ยบอรบลูกกำศขัดฟื้นล้างเจี๊ยบประปอนนี้ก็ที่อัตนัยในจำลองจึงเรื่องพมพอดอรบกาเซตกำจิตไม่ในไงนี้ผงในกาเซตนี้บรรดาจำลองจึงทาลูกคนเซนอ่างทากาจับคล้วนลูกกำศขัดมันเนี่ยมันต้อนมันจอบตีปรุอ่อมเพื่อกบเจี๊ยนิทฟื้นล้างเจี๊ยบประปอน ขอปีกาซาพรุ่งเป็นป้อนึงกาเซตเอรัสไม่กำเจี๊ยนึงดับไม่อ่อยซีนึงจำนองจึงระบบล้วนผ่อนูกาเซตกำเจี๊ยทำไม่บ้านอารมณ์เล็กในรูปเพียบทมจำนวนปีเนื้อปีกรอมจำนองจึงนิทานเตียนนู้คือมุ้ยจีรูปเพียบลูกกำศขาเปตรบ้านอัญญาโทจับพลุนนึงมุ้ยเตี้ยคือรูปเพียบกรมดำนางริขนาปะประชังได้เมียนลูกชายมูสุขัวลูกลองรีนึงลูกเรียลแคมเบรนเจดาม ยังมันต่อจับอารมณ์เลือกสำนวนเรื่องโลกกำศขาดได้กลุ่มปุ้งเชียนมอประเทศกรลาจีมวยนั้นคณะปะส่องกรุจิตอรบโลกกระแสพรมเป็นป้อบานเป็นเจ้าจำลองจึงเรือตะปอมุกระบอกครูนทาเซนาริโยเตรบานเลือกล้างจุ่มเวงกาอารมณ์เล็กคณะปะส่องกรุจิตเซนาริโยนี้คือบางแห่งดังปีในวิพีและมุกแต่ประชุมเลือก Facebook ท้าบาเซจำกรงได้พรมเป็นป้อเลือกยกมาจบสายแต่งสรองแต่มรองบาตามพรมเป็นป้อในวิพีและมุกแต่ประชุมเลือก Facebook ท้าบ
បាសេចាំក្រុងនេះបានឈានទៅមុខមួយជំហានដោយបានបញ្ចេញសេណារីយ៉ូចំនួន3ក្រោយពេលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយសេណារីយ៉ូទី1នោះគឺបាសិនជាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយអាសនៈទាំងអស់ត្រូវធ្លាក់ទៅលើគណៈបកដែលមានអាសនៈនៅក្នុងអរិទ្ធិភាពដែលធ្វើការបញ្ជាមានសភាឯកបៈដោយសម្លេង120ចំណែកសេណារីយ៉ូទី2របស់បាសេចាំក្រុងវិញគឺបែងចែកកៅអីនៅ ក្នុងរដ្ឋសភាតាមរូបមន្តដែលច្បាប់បានកំណត់ដោយផ្អែកទៅលើសម្ដីគ្រប់គ្រងពីការបោះឆ្នោតដល់ឆ្នាំ2013រីឯសេណារីយ៉ូទី3វិញនោះគឺការបែងចែកអាសនៈទាំងអស់ទៅគណបកដែលចូលរួមការបោះឆ្នោតឆ្នាំ2013ដោយមិនរាប់បញ្ចូលទាំងគណបកប្រជាជនកម្ពុជាដែលកំពុងកាន់អំណាច ជុំវិញរឿងរំលឹកគណៈបកសង្គ្រោះជាតិនេះដែរកាសែតកម្ពុជាថ្មីឯណោះវិញបានអះអាងតាមសម្ដីរបស់អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថាការប្តឹងសុំរំលឹកគណៈបកនយោបាយណាមួយជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃ កាសែតបានដកស្រង់សម្ដីរបស់លោកសុខសានមកចុះផ្សាយបន្តថាការប្តឹងសុំឲ្យរំលឹកគណបកនយោបាយណាមួយលុះត្រាតែគណបកនោះបានប្រព្រឹត្តល្មើសច្បាប់ស្តីពីគណបកនយោបាយត្រង់មាត្រា6ថ្មីនៃច្បាប់នេះហើយវាគឺជាសមត្ថកិច្ចរបស់ក្រសួងមហាផ្ទៃក្រោយពីក្រសួងពិនិត្យឃើញថាគណបកនយោបាយនោះបានបំពានច្បាប់ធ្ងន់ធ្ងរ ការអះអាងរបស់លោកសុកសានគឺដោយដែលយើងបានដឹងរួចមកហើយគឺធ្វើឡើងបន្តពីគណៈបកហ្វុនស៊ិនប៉ិចនិងគណៈបកយុវជនកម្ពុជាក្រុមប្តឹងទៅកាន់តុលាការកំពូលដើម្បីសុំឲ្យរំលាយគណៈបកសង្គ្រោះជាតិដោយសារតែពួកគេជាប់ប្រកាន់ថាជាប់ពាក់ព័ន្ធនិងអំពើក្បត់ចិត្តរបស់លោកកឹមសុខា ដោយឡែកសម្រាប់សារព័ត៌មានអនឡាញថ្មីៗវិញសារព័ត៌មានអនឡាញនេះបានឲ្យចំណងជើងដូចនេះថាចលនានៃការរំលឹកគណបកសង្គ្រោះជាតិចាប់ផ្ដើមលេចរុករៀងឡើងថ្មីៗបានបរិយាយតាមចុងបកការថាក្រោយលើថាគណបកហ៊ុនសែនចង់ដាក់ពាក្យបណ្ដឹងទៅកាន់តុលាការដើម្បីសុំឲ្យរំលឹកគណបកសង្គ្រោះជាតិចោលនោះគណបកប្រឆាំងដល់ធំមួយនេះក៏បានសម្ដែងនៅការហូចិន បាទតាមថ្មីថ្មីសម្រាប់កាលៈទេសៈនេះគណៈបកសង្គ្រោះជាតិយល់ថាគណៈបកហ្វុនស៊ិនប៉ិចក៏បីធ្វើមិនដឹងមិនលឺប្រសើរជាងការចេញមុខចំណែកឯអ្នកច្បាប់វិញរកមិនឃើញនោះទេថានីតិវិធីត្រង់ចំណុចណាដែលគណៈបកហ្វុនស៊ិនប៉ិចនិងគណៈបកផ្សេងទៀតអាចប្តឹងសុំរំលាយគណៈបកសង្គ្រោះជាតិបាននោះ យើងវិលមកបញ្ចប់នាទីកាសែតសារព័ត៌មាននៅថ្ងៃនេះដោយកាសែតភ្នំពេញប៉ោះភ្នំពេញប៉ោះក៏បានចាប់អារម្មណ៍រឿងអាញាធិបតេយ្យខ្លួនមនុស្ស6នាក់ពេលតវ៉ានៅមុខទូតអាមេរិកកាសែតបានសរសេរថាអាញាធិបតេយ្យមូលដ្ឋានបានដឹងថាយ៉ាងតិចមនុស្ស6នាក់មកពីសមាគមពលរដ្ឋអាមេរិកត្រូវបានអ្នកកោបាចាប់ខ្លួនកាលពីម្សិលមិញនៅពីមុខស្ថានទូតអាមេរិកខណៈដែលពួកគេបានព្យាយាមធ្វើការតវ៉ាប្រឆាំងនឹងសហរដ្ឋ អាមេរិកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលបញ្ញាមោរបស់យើងបានឈានដល់ទីបញ្ចប់ហើយសមាគមសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 2:00 ល្ងាចទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកនាងនមស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដល់នឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភ